ំនោះយើងនឹងមានតិចពីរមានងាត់មួយប៉ុន្តែយើងជួយចិត្តតែនិយាយច្រើនជាងស្ដាប់អង្គហ្នឹងហ្នឹងថ្មគេឲ្យនិយាយមកនិយាយយ៉ាងណាបើក្នុងតំណាក់តំណងដើម្បីឲ្យបានរស់នៅមួយគ្នាបានស្រួលតំណាក់ក្នុងបានល្អក្នុងតំណាក់តំណងគូសាក្ដីតំណាក់តំណង business ជំនួយក្ដីតំណាក់តំណងការទូតអីចាំបាច់ត្រូវតាស្វែងយល់ពីគ្នាទៅវិញទៅមកហើយកុំព្យាយាមបង្ហាញកុំព្យាយាមឲ្យយោបល់កុំព្យាយាមបញ្ចេញគំនិតខ្លួនឯងទាំងដែលមិនដឹងពីរឿងរបស់គេអញ្ចឹងបានជានៅក្នុង habit 5នេះនិយាយពីរឿង seek first to understand then to be understood មានន័យថាយើងស្វែងយល់ពីគេព្យាយាមស្ដាប់គេសិនអត់ធន់ទ្រាំស្ដាប់គេឲ្យយល់ពីគេសិនហើយចាំយើងបញ្ចេញមតិផ្ដល់យោបល់បង្ហាញពីគំនិតខ្លួនឯងហើយទំនាក់ទំនងដែលមានបញ្ហាភាគច្រើនបំផុតហ្នឹងគឺថាមនុស្សអត់ចង់ស្ដាប់គេឬគឺថាធ្វើមិនចង់ឲ្យគេតាមយើងហើយនិយាយបង្ហាញបញ្យល់ដល់គេមិនធ្វើតាមយើងមួយមកក្រៅហើយអាហ្នឹងមានចំនួនច្រើនទាំងចំនួនក្នុងគ្រួសារទាំងចំនួនក្នុងកន្លែងធ្វើការទាំងចំនួនការទូតអីផ្សេងជាដើមហ្នឹងអញ្ចឹងយើងចាំបាច់ត្រូវតែព្យាយាមរៀនប្រើតជាច្រើនជាងប្រើមាត់បើយើងនិយាយតាមដលៃឡាម៉ាលោកប្រាប់ថាយើងគ្រាន់តែសារកសែតវិញឯងឲ្យយើងចេះហើយបើយើងស្ដាប់យើងមានឱកាសអាចបញ្ចូលព័ត៌មានថ្មីៗដែលយើងអត់ដឹងអញ្ចឹងការអភិវឌ្ឍជីវិតរបស់យើងនឹងភាគច្រើនបំផុតគឺកើតបានមកពីការស្ដាប់ការស្វែងយល់ការសិក្សាពីអ្នកដទៃសិភៅឬក៏ការអប់រំរបស់អ្នកចេះអ្នកដឹងជួនកាលមនុស្សខ្លះមិនចេះមិនដឹងទេប៉ុន្តែគេមានគំនិតកន្លែងណាមួយដែលយើងអត់ចេះអញ្ចឹងយើងគួរឲ្យតម្លៃហើយយើងស្ដាប់គេតែកុំបង្ខំនិយាយកុំកាត់គេរៀនស្ដាប់ឲ្យគេនិយាយអស់សិនទៅចាំដល់វេនយើងនិយាយចាំយើងនិយាយអាហ្នឹងទើបតំណាក់ទំនងនឹងមានតម្លៃនិយាយទៅគេហៅមានជាមនុស្សមានទឹកមាត់ប្រៃមិននិយាយដូចសម្ដីស្រូវឯងសម្ដីស្រូវវាស្រាលក៏អត់មានតម្លៃយកទៅលក់ក៏គ្មានណាទិញដែរអញ្ចឹងតើឡើយយើងរក្សាតម្លៃសម្ដីរបស់យើងឲ្យបានល្អតាមរយៈស្វែងយល់អំពីស្ថានភាពនឹងឲ្យបានច្បាស់លាស់ហើយចាំយើងព្យាយាមផ្ដល់មតិយោបល់ឲ្យគេយល់ពីគំនិតរបស់យើងហើយអានឹងទើបធ្វើឲ្យតំណាក់តំណងកន្លែងធ្វើការងារក្រៃតំណាក់តំណងគ្រួសារគ្រូសាស្ត្រក្នុងក្រុមហ៊ុននឹងបានល្អតែនៅកន្លែងណាក៏មានរឿងដែរនៅថាបានរត់ឯកជននៅផ្ទះនៅវត្តសាតែមានរឿងពុទ្ធលោកលើកយកមូលហេតុដែលនាំឲ្យឆ្លោះគ្នានឹងមាន6ទី1ខឹងប្រកែកខឹងហើយគុំຕົកមើលខឹងឆាប់បាត់អត់អីប៉ុន្តែខឹងហើយចាំមើលអញរកពេលណាដាក់វាម្ដងអានឹងឆ្លោះហើយឲ្យតែមានអ្នកប្រកែកខឹងមិនសូវបានសក់ទេទី2ចណែនហើយកំណាញ់ឃើញគេល្អជាងបន្តិចឃើញមេស្រឡាញ់បន្តិចឃើញគេស្គាល់អ្នកនឹងច្រើនជាងបន្តិចបានឡើងប្រាក់ខែតិចតាំងហើយក្មួលខ្មាញ់មិនគុំបានមកអញបានទៅតាវីអីចឹងមេមិនគូឃើញតាវីមិនឃើញអញផងអីចឹងទៅចាប់ដើមមកវានឹងវាគ្មានគ្រាន់បើអីទេវាគ្មានប្រកែជាងអញអីប្រមាណទេអីចឹងចាប់ដើមមានបញ្ហារកម្មផ្លូវចិត្តអញ្ចឹងតែមានអាចណែនមេរោគចណែននឹងឆ្លោះគ្នាហើយកំណាញ់គឺថាបានមកតាអញទេទៅហូបអីហ្នឹងគឺថាគេប៉ាវរហូតម្ដងគេឯងមិនដែលចេញស្ងៀមអញ្ចឹងទៅអាកំណាញ់ហ្នឹងក៏នាំឲ្យឆ្លោះគ្នាដែរទី3គឺថាលាក់ពុតហើយមិនទទួលកំហុសទេកំហុសវិញគឺថាអញត្រូវរហូតរបស់គេខុសរហូតអាហ្នឹងក៏នាំឲ្យឆ្លោះគ្នាដែរទម្លាក់កំហុសឲ្យអ្នកដតីនៅលាក់ពុតបុតខ្លួនឯងហើយទី4ហ្នឹងគឺទៅលោបលន់ចង់បានតែឯងបើរកស៊ីវិញគេចំណេញស៊ីខ្សែលើគេអាហ្នឹងគេស្អប់ហ่าថ្ងៃក្រោយគេលេងរកស៊ីជាមួយគេឃើញមុខគេស្អប់យោហ្មងអាហ្នឹងចង់បានចំណេញតែម្នាក់ឯងហ្នឹងទី6រមិលគុណឲ្យមើងងាយគេខំជួយចងាប់ចុងក្រោយបានទុះទៅវិញចុងក្រោយនិយាយដើមគេចុងក្រោយ
វត្តកន្ទុយដាក់គេចុងក្រោយបំបត្តិគុណគេចោលចឹងទៅហើយមើលងាយទេវាគ្មានស្អីទេប៉ុន្តែផ្ទុយទៅវិញបើថាគេជួយយើងតិចតួចអីយើងនៅអរគុណគេទៅលើកមកនិយាយទៅជួបគេអរគុណគេទៅហ្នឹងល្អមែនតើហើយទី6មានអ្នករឹងត្អឹងហើយមិនចេះស្ដាប់អ្នកដទៃឯងអាហ្នឹងមានតែអញកំណត់អញត្រូវមានណាល្អជាងអញអាហ្នឹងធ្វើការមួយគ្នាមិនចោះទេឆ្លោះគ្នាហើយចឹងបើចង់ឆ្លោះគ្នាមានទាំង6ហ្នឹងមកខឹងហើយគុំទុកចំណែនផងកំណាញ់ផងលាក់ពុតឲ្យមិនទទួលកំហុសទេលោកលួនចង់បានតែមុខមាត់ម្នាក់ឯងរមិលគុណមើងងាយគេគេខំជួយឲ្យរមិលគុណមើងងាយគេហើយទីចុងក្រោយគឺថាមានអ្នករឹងត្អឹងមិនចេះស្ដាប់គេអាកាលណានៅក្នុងស្ថាប័នហ្នឹងសម្បូរមនុស្សលក្ខណៈអញ្ចឹងមិនបានសក់គេឆ្លោះគ្នាឲ្យហើយបើចង់កុំឲ្យឆ្លោះគ្នាត្រូវកាត់បន្ថយអារឹសគល់ឆ្លោះគ្នានឹងចេញទៅអាហ្នឹងមិនសូវឆ្លោះគ្នាហើយបានការងាររីកចម្រើនហើយរស់នៅធ្វើការមួយគ្នាបានសេចក្តីសុខអរគុណច្រើនអ្នកខ្លះនឹងមានបញ្ហារឿងសម្រាប់ចិត្តនឹងខ្លាំងមែនតើគួរតែរៀនមុខវិជ្ជានេះឬក៏មុខវិជ្ជានោះគួរតែបើក business នេះឬក៏ business នោះគួរតែបន្តឬក៏គួរតែបែកបាក់គួរតែលែងឬក៏គួរតែនៅជាមួយគ្នាជាប្តីប្រពន្ធវល់ហ្មងឧទាហរណ៍មួយថ្ងៃទៅនិយាយជាមួយអ្នកនេះសម្រាប់ចិត្តយកនេះទៅនិយាយមួយនោះសម្រាប់ចិត្តយកនោះមួយថ្ងៃដូរ4 10ដងឬការសម្រាប់អានឹងគួរឆ្នាក់មែនតើវាកើតទៅជាជំងឺវិបត្តិខ្លួនឯងទៅវិញអញ្ចឹងបានបាជួនជាបើតើមានជំរឹះមួយទី3ប្រមូលជំរឹះហ្នឹងយកមកដាក់លើតុកសួរយោបល់គេឲ្យអស់បងប្អូនមិត្តភ័ក្តិអីទាំងអស់ថាឥឡូវក្នុងចំណោមជំរឹះមួយទី3ហ្នឹងលក់មួយណាល្អជាងគេសួរយោបល់គេឲ្យអស់ហើយចុងក្រោយកុំយើងអ្នកសម្រាប់ចាត់ខ្លួនឯងចម្លើយកខកអញ្ចឹងចាស់រើសយកកមួយចាស់ចុងក្រោយគេហ្នឹងហើយពេលណារើសហើយប្រាប់ខ្លួនឯងហាមដូរអាហ្នឹងខ្ញុំបានគិតអស់ហើយខ្ញុំបានសួរយោបល់គេអស់ហើយខ្ញុំកាល់កលេមានន័យថាគិតអំពីផលប៉ះពាល់និងផលប្រយោជន៍រួចអស់ហើយអាហ្នឹងជាជម្រើសល្អជាងគេហើយទៅអាហ្នឹងទៅហើយបើវាខុសបើវាត្រូវកុំបន្ទោសគេកុំបន្ទោសឯងកុំបន្ទោសអ្នកនេះអ្នកនោះកុំដេកជេរស្ដីឲ្យខ្លួនឯងថានឹងខ្ញុំប្រឹងអស់ពីលទ្ធភាពពេកពេលដែលខ្ញុំសម្រេចចិត្តហ្នឹងខ្ញុំចាប់យកអាហ្នឹងខ្ញុំគិតថាត្រូវប៉ុន្តែឥឡូវបើវាទៅជាខុសវាជារឿងធម្មតាកុំស្ដីបន្ទោសឲ្យខ្លួនឯងចាប់ផ្ដើមជំរឿសមួយសារជាថ្មីហើយអាហ្នឹងបានអត់អញ្ញាញ៉ៃហើយបើសិនជាអន្តេអន្តាយវិលវល់ដូចជាយើងបើកឡានឲ្យដល់ផ្លូវបំបែកជា2ជា3ហើយយើងមិនដឹងផ្លូវណាទៅវាវល់ហ្មងអានឹងមានគ្រោះថ្នាក់ដល់ជីវិតតែក្នុងពុទ្ធសាសនាលោកហៅថាមនុស្សវិមានវិជ្ជាកិឆាមានន័យថាសង្ស័យថាវាមិនដឹងថាត្រូវចាប់អីឲ្យពិតប្រាកដហើយតែអត់ដឹងថាចាប់អីឲ្យពិតប្រាកដហើយជីវិតអត់អាចទៅមុខបានឆ្ងាយទេវាវិលវល់ហើយធ្វើឲ្យមានវិបត្តិទាំងការងារវិបត្តិផ្លូវចិត្តហើយទំនាក់ទំនងក៏មិនល្អគេធុញណាមិនដឹងជាស្អីទេអញមួយថ្ងៃមួយថ្ងៃដើរទៅសួរគេសួរឯងរឿងធ្វើអញ្ចេះធ្វើអញ្ចុំមិនព្រមចេះម្ចាស់ការខ្លួនឯងអានឹងមកពីយើងគេហៅមនុស្សសាវ៉ាច្រើនហ្នឹងมันបានសេចក្តីសុខក្នុងជីវិតហើយក៏គេមិនសូវទុកចិត្តមនុស្សនឹងដែរបើសិនជាផ្លាស់ប្ដូរចិត្តមួយថ្ងៃមួយ10ដងចឹងអញ្ចឹងចាប់មួយណាចាប់ឲ្យប្រកបប្រមូលព័ត៌មានឲ្យគ្រប់គ្រាន់ហើយចាប់ឲ្យជាប់ឲ្យធ្វើដំណើរឲ្យបានឆ្ងាយបលັດតផលយ៉ាងណាគ្រប់ស្ដីបន្ទោសគេហើយផាំងសាជាថ្មីមើលខុសបើល្អអានឹងយើងថាអឺអញរើសជំរើសហ្នឹងល្អបើខុសរិះជំរឹះថ្មីមួយទៀតអនុមោទនាបើយើងយកសត្វចេកនេះទៅខ្ចប់ប្រហុកវាធំក្លិនប្រហុកហើយបើយើងយកទៅខ្ចប់ផ្កាម្លិះវាធំក្លិនផ្កាម្លិះហើយយ៉ាងណាយើងបើនៅក្បែរមនុស្សប្រភេទណាយើងខ្លាចជាមនុស្សប្រភេទហ្នឹងឧទាហរណ៍ថាយើងនៅក្បែរមនុស្សជួយចិត្តនិយាយដើមគេប្រកបណាស់ថ្ងៃក្រោយថ្ងៃមុខគឺទៅជួយចិត្តនិយាយដើមគេដែរបើយើងនៅក្បែរអ្នកផឹកអាហ្នឹងទៅចូលផ្លូវហ្នឹងប៉ុន្តែបើយើងនៅក្បែរអ្នករៀនអ្នកសូត្រអាហ្នឹងគេចេះតែប្រាប់គេចេះតែណែនាំគេចេះតែនិយាយទៅយើងដូចថាដួលទៅតាមគេអញ្ចឹងបានប្រពុតលោកឲ្យតម្លៃខ្ពស់ហ่ะមនុស្សដែលនៅក្បែរយើង
ពីព្រោះអ្នកនឹងជាកម្លាំងជាឥទ្ធិពលដែលអាចផ្លាស់ប្ដូរនាវាជីវិតរបស់យើងថាតើជោគជ័យឬក៏បរាជ័យអាចភាកច្រើនស្ថិតនៅលើមនុស្សដែលជុំវិញខ្លួនឧទាហរណ៍បើមនុស្សជុំវិញខ្លួននឹងចូលចិត្តបន្ទុចបង្អាក់ហែងទៅមនុស្សតាមមិនខ្មែរទេអាមើលទៅតាំងណាពិបាកណាហែងធ្លាក់អាហ្នឹងយើងទៅដួលតាមគេនិយាយអញ្ចឹងមកបើផ្ទុយទៅវិញបើយើងនៅជាមួយអ្នកណាដែលមានគំនិតជីវិតជំនាញលើកទឹកចិត្តរុញទៅមុខយើងមានកម្លាំងទៅមុខអញ្ចឹងយើងរាប់អានមនុស្សគ្រប់គ្នាប៉ុន្តែត្រូវចិត្តស្និទ្ធមនុស្សណាដែលយើងគិតថាមានប្រយោជន៍សម្រាប់ការអភិវឌ្ឍជីវិតរបស់យើងឲ្យខ្ពង់ខ្ពស់ឲ្យប្រសើរមិនយកអ្នកណាជាសត្រូវទេប៉ុន្តែហាមនៅជាមួយអ្នកណាដែលបន្ទុយបង្អាក់ឬក៏អាចនាំយើងឲ្យដើរនៅក្នុងផ្លូវខុសអាហ្នឹងទើបជីវិតយើងបានចម្រុងចម្រើនអនុមោទនា